បាទគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ជាមួយនឹងคลิปវីដេអូថ្មីនៅក្នុងវីដេអូនេះខ្ញុំធ្វើការ review ជាមួយនឹងប្រភេទម៉ូតូ Yamaha ហើយក្រុមហ៊ុនរបស់ប្រទេសម៉ាឡេស៊ីគឺ Yamaha ម៉ូតូម៉ាឡេស៊ីគឺបានធ្វើការ support ជាមួយនឹងប្រភេទ model ថ្មីគឺមានឈ្មោះថា Yamaha Y15ZR ស៊េរីឆ្នាំ2024ហើយម៉ូតូនេះគឺជាប្រភេទម៉ូតូ sport ដែលល្បីខ្លាំងនៅក្នុងប្រទេសម៉ាឡេស៊ីហើយរឿងរបស់វាគឺស្រដៀងទៅនឹង Yamaha Exciter ដែលមានលក់នៅក្នុងកម្ពុជារបស់យើងផងដែរបាទហើយចំពោះម៉ូតូនេះគឺមានលក្ខណៈពិសេសជាច្រើនដែលប្រមាណប៉ុណ្ណោះនេះគួរតែចាប់អារម្មណ៍ចំពោះម៉ាស៊ីនរបស់វាគឺកម្លាំង 155cc 1 cylinder 4 strong SOAC side stem ប្រព័ន្ធរបស់វាគឺជាប្រភេទប្រព័ន្ធ VVA ប្រអប់បញ្ចូលលេខគឺមាន5វគ្គហើយផលិតបានថាមពលអតិបរមា 11.3 សេនៅ 8500 RPM និងកម្លាំងរង្វិលអតិបរមា 13.8 Newton Meter នៅ 7000 RPM ហើយចំពោះលក្ខណៈពិសេសរបស់វាគឺសំបកកង់របស់វាគឺមានទំហំ17 inch សំបកកង់មុខគឺ70-90សំបកខាងក្រោយគឺ120-70ចំណុចពិសេសទៅលើម៉ូតូមីនេះគឺវាភ្ជាប់ជាមួយនឹងប្រព័ន្ធប្រព័ន្ធភ្លើងខាងមុខ LED អេក្រង់ Full LCD Digital ប្រើប្រាស់ជាមួយនឹងសោ Smart Key បាទឆ្នាំនេះគឺម៉ូតូនេះអាប់ដេតដោយប្រើប្រាស់ជាមួយនឹងសោ Smart Key ហើយវាមិនភ្ជាប់ជាមួយនឹង Yamaha Wi-Connect ទេបាទគឺវាអត់ទាន់អាប់ដេតចំណុចហ្នឹងទេណាពុកម៉ែបងប្អូនគ្នាហើយសម្រាប់ពណ៌ដែលពុកម៉ែបងប្អូនអាចជ្រើសរើសបានគឺយើងមាន4ពណ៌បាទគឺយើងមានពណ៌ប្រផេះពណ៌ខៀវពណ៌បៃតងនិងពណ៌ស្វាយបាទសរុបគឺយើងមាន4ពណ៌ណាពុកម៉ែបងប្អូនគ្នាហើយចំពោះតម្លៃដាក់លក់នៅក្នុងប្រទេសម៉ាឡេស៊ីគឺ8,999 រៀងគិតដែលគិតជាលុយដុល្លារខ្ញុំនឹងដាក់នៅលើចំណងជើងនឹងតតែម្ដងពួកម៉ាបងប្អូនគ្នាហើយចំពោះម៉ាបងប្អូនគ្នាវិញតើចាប់អារម្មណ៍ជាមួយនៅប្រភេទម៉ូតូមីនីដែរទេម៉ូតូនេះគឺដាក់លក់សម្រាប់តែប្រទេសម៉ាឡេស៊ីតែប៉ុណ្ណោះបាទម៉ាបងប្អូនគ្នាអាចមើលរូបរាង detail របស់វាបានអរគុណច្រើនពួកម៉ាបងប្អូនគ្នាបើសិនជាពេញចិត្តកុំភ្លេចធ្វើការចុច like ហើយបើសិនជាមានចម្ងល់អីផ្សេងកុំភ្លេច comment នៅខាងក្រោមវីដេអូយើងនឹងជួបគ្នានៅវីដេអូក្រោយ